សួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីជាមួយនឹងអេតមីម្ដងទៀតក្នុងការនិទានសាច់រឿងប្រយុទ្ធទៅកាន់ឋានសួគ៌រដូវកាលទី10ភាគទី178តឡូវនេះយើងមកតសាច់រឿងរបស់យើងតែម្ដងទៅសៀវយិនបានស្រូបចោលដង្ហើមចូលយ៉ាងជ្រៅហើយទឹកមុខរបស់គាត់ក៏បានប្រែក្លាយទៅជាធ្ងន់ធ្ងរបន្តិចម្ដងបន្តិចម្ដងបើគាត់មិនអាចទប់ទល់បាននៅពេលនេះទេទំនុកចិត្តគាត់គឺពិតជាត្រូវស្លាប់ហាហាហ៊ួនធានទីលោកប្រហែលជាត្រៀមខ្លួនរួចហើយក៏ប៉ុន្តែខ្ញុំក៏ដូចគ្នាដែរសៀវយិនបានសម្លឹងទៅមើលហ៊ួនធានទីហើយត្រាដៃរបស់គាត់ក៏បានផ្លាស់ប្ដូរបន្ទាប់មកគាត់ស្រាប់តែបានហាមាត់របស់គាត់ពន្លឺដ៏ច្បាស់មួយស្រាប់តែបានបាញ់ចេញមកហើយទីបំផុតវាក៏បានហក់ឡើងដោយខ្យល់ហើយតាមពិតទៅវាបានប្រែក្លាយទៅជាទីលានដែលបានលេចឡើងនៅលើមេឃហាទីលាននៅអណ្ដាតភ្លើងឋានសួគ៌មែនទេគូយិននិងអ្នកផ្សេងទៀតក៏មានការភៀសផ្អើលនៅពេលដែលពួកគេបានសម្លឹងទៅមើលអ្វីដែលពួកគេធ្លាប់ស្គាល់របស់មួយនេះគឺជាអ្វីមួយដែលវាគឺជាទីលាននៅអណ្ដាតភ្លើងឋានសួគ៌ដែលត្រូវបានយកចេញពីវិមានព្រះបុរាណទោះជាយ៉ាងណាក៏ដោយអណ្ដាតភ្លើងឋានសួគ៌ទាំងអស់នោះមិនមានកម្លាំងខ្លាំងនោះទេពួកវាគ្រាន់តែជានិមិត្តសញ្ញាតែប៉ុណ្ណោះតើវាអាចដែលទេថាសៀវយិនគ្រងនឹងពឹងផ្អែកទៅលើពួកវាដើម្បីរារាំងការបង្កើតក្បួនរបស់ហ៊ុនធានទីមែនទេទីលានអណ្ដាតភ្លើងឋានសួគ៌បានអណ្ដែតនៅលើមេឃហើយរាងកាយរបស់សៀវយិនស្រាប់តែបានរំកិលទៅមុខហើយក៏បានលេចឡើងនៅពីលើមេឃដែលនៅពីលើទីលាននេះត្រានៃអណ្ដាតភ្លើងដ៏អស្ចារ្យដែលនៅលើថ្ងាសរបស់គាត់ស្រាប់តែបានញួរយ៉ាងខ្លាំងភាពប្រែប្រួលនៃគំនិតដែលមិនអាចពិពណ៌នាបានក៏បានរាលដាលចេញពីក្នុងត្រាភ្លើងវាក៏បានរៀបដាពីពេញទ្វីបកម្លាំងធាតក្នុងល្បឿនដ៏គួរឲ្យភ័យខ្លាចបំផុតក្នុងនាមជាអណ្ដាតភ្លើងឌីអណ្ដាតភ្លើងទាំងអស់នៅលើពិភពលោកនេះសូមស្ដាប់តាមបញ្ជារបស់ខ្ញុំភ្នែករបស់សៀវយិនស្រាប់តែបានបើកឡើងភ្លាមៗហើយអណ្ដាតភ្លើងដ៏អស្ចារ្យស្រាប់តែបានហុយចេញពីក្នុងខ្លួនរបស់គាត់សំឡេងដែលពោពេញទៅដោយសម្ពាធដ៏ខ្លាំងក្លានិងអស្ចារ្យក៏បានបន្លឺឡើងពីពេញទ្វីបកម្លាំងធាតទាំងមូលអណ្ដាតភ្លើងឋានសួគ៌ដែលស្ថិតនៅចំណាត់ថ្នាក់ទី23អណ្ដាតភ្លើងពួរលឿងដ៏អត់កំបាំងសូមជួយមកកាន់ទីកន្លែងភ្លាមអណ្ដាតភ្លើងដ៏អស្ចារ្យបានឆាបឆេះនៅជុំវិញខ្លួនរបស់សៀវយិនហើយគាត់ក៏បានបង្ហាញខ្លួនដូចជាអត្តរិទ្ធនៅអណ្ដាតភ្លើងទាំងអស់បន្ទាប់ពីសម្រេចនេះបានមិនលើឡើងការផ្ទុះដ៏ខ្លាំងក្លាមួយក៏បានមិនលើឡើងពីភ្នំមួយដែលមានចម្ងាយ50000គីឡូម៉ែត្រពីតំបន់ទំនាបកណ្ដាលអណ្ដាតភ្លើងពួរលឿងងងឹតស្រាប់តែបានបាញ់ចេញមកហើយទីបំផុតវាបានប្រែក្លាយដូចទៅជាអាយផ្កាយដែលធ្លាក់ចុះមកពីលើមេឃវាបានជ្រាបចូលទៅក្នុងលំហអាកាសហើយក្នុងរយៈពេលដ៏ខ្លីវាគឺបានលេចចេញមករួចហើយនៅពីលើតំបន់ទំនាបកណ្ដាលទីបំផុតវាក៏បានធ្លាក់ចូលទៅក្នុងសសរថ្មដែលនៅលើទីលានអណ្ដាតភ្លើងឋានសួគ៌ដោយផ្ទាល់ប៉ាំងបន្ទាប់ពីអណ្ដាតភ្លើងពួរលឿងងងឹតនេះបានបាញ់ចូលទៅក្នុងសសរថ្មអណ្ដាតភ្លើងពួរលឿងដ៏អាចកំបាំងនេះស្រាប់តែបានផ្ទុះឡើងភ្លាមៗហើយវាក៏បានប្រែក្លាយទៅជាសសរពន្លឺដែលបានបាញ់ឡើងទៅលើមេឃអណ្ដាតភ្លើងឋានសួគ៌ដែលជាប់នៅលើចំណាត់ថ្នាក់ទី22អណ្ដាតភ្លើងវិញ្ញាណសត្វ10000សូមចូលទៅកាន់ទីកន្លែងភ្លាមអណ្ដាតភ្លើងឋានសួគ៌ដែលជាប់ចំណាត់ថ្នាក់ទី21អណ្ដាតភ្លើងចាប់កំណត់ឡើងវិញទាំង6យ៉ាងសូមចូលមកកាន់ទីកន្លែងភ្លាមអណ្ដាតភ្លើងឋានសួគ៌ដែលជាប់ចំណាត់ថ្នាក់ទី19អណ្ដាតភ្លើងស្នូបការជួបបៃតងសូមចូលទៅកាន់ទីកន្លែងភ្លាមអណ្ដាតភ្លើងពួរបៃតងស្លេកក៏បានហុយចេញពីក្នុងខ្លួនរបស់សៀវជៀនហើយក៏បានឆាបឆេះឈ្មោះទៅកាន់សសរថ្មមនុស្សរាប់មិនអស់បានស្រឡាំងកាំងទាំងស្រុងនៅពេលដែលពួកគេបានមើលឃើញទិដ្ឋភាពដ៏អស្ចារ្យនេះរាល់ពេលដែលសម្រែករបស់សៀវជៀនបានបន្លឺឡើងនឹងមានអណ្ដាតភ្លើងឋានសួគ៌បានទម្លុះកាត់លំហអាកាសនិងមកដល់ភ្លាមភ្លាមទីបំផុតវានឹងធ្វើតាមបញ្ជារបស់សៀវជៀនហើយចូលទៅក្នុងសសរថ្ម
រូបរាងនេះគឺហាក់ដូចជាសៀវជៀនបានប្រែក្លាយទៅជាអធិរាជនៃអណ្ដាប់ភ្លើងទាំងអស់អណ្ដាប់ភ្លើងទាំងអស់នេះមិនហ៊ានមិនធ្វើតាមបង្គាប់គាត់នោះទេទិដ្ឋភាពដ៏អស្ចារ្យនេះក៏បានធ្វើឲ្យឈាមនៅក្នុងខ្លួនរបស់មនុស្សម្នាក់ម្នាក់បានពុះកញ្ជ្រោលនៅពេលដែលពួកគេបានសម្លឹងទៅមើលលើមេឃអារម្មណ៍ដ៏អស្ចារ្យទាំងអស់នេះនៃការមានអ្វីៗគ្រប់យ៉ាងនៅក្នុងពិភពលោកនេះក៏ដូចជាការគោរពតាមបញ្ជារបស់មនុស្សម្នាក់ក៏បានបណ្ដាលឲ្យមនុស្សម្នាក់មានអារម្មណ៍គោរពនិងច្រណែនដែលមិនអាចប្រៀបទៅបានអណ្ដាតភ្លើងឋានសួគ៌ដែលជាប់ចំណាត់ថ្នាក់ទី7ទៅលើភ្លើងឋានសួគ៌អណ្ដាតភ្លើងបុព្វបរិសមាសកំណាច់ទាំង9សូមចូលមកកាន់ទីកន្លែងភ្លាមសៀវជិនបានស្រែកខ្លាំងៗនៅលើមេឃម្ដងទៀតហើយរាងកាយរបស់យិនជិនសាប់តែបានញ័រភ្លាមៗនៅពេលដែលគាត់កំពុងតែឈរនៅខាងក្រោមអណ្ដាតភ្លើងពួរមាសបានឆាបឆេះចេញពីក្នុងរាងកាយរបស់គាត់ដោយមិនអាចគ្រប់គ្រងបានហើយក៏បានប្រញាប់ប្រញាល់ចូលទៅក្នុងសសរថ្មហើយអណ្ដាភ្លើងឋានសួគ៌ពី3បន្ទាប់ដែលសុទ្ធតែមានម្ចាស់រៀងៗខ្លួនក៏ប៉ុន្តែពួកវាទាំងអស់នោះត្រូវបានទាញចេញពីក្នុងរាងកាយម្ចាស់របស់ពួកវាបានយ៉ាងងាយស្រួលបន្ទាប់ពីត្រូវបានកោះហៅដោយសៀវជៀនហើយពួកវាទាំងអស់នោះក៏ត្រូវបានបាញ់ចូលទៅក្នុងសសរថ្មជាបន្តបន្ទាប់អណ្ដាភ្លើងឋានសួគ៌ដែលជាប់ចំណាត់ថ្នាក់ទី3នៅលើចំណាត់ថ្នាក់នៃភ្លើងឋានសួគ៌អណ្ដាភ្លើងផ្កាជូបបន្សុទ្ធអារិយសូមចូលមកកាន់ទីកន្លែងភ្លាមសៀវយិនបានស្រូបចោលដង្ហើមចូលយ៉ាងជ្រៅហើយជីតូចក៏បានប្រញាប់ប្រញាល់ស្ទុះចេញពីក្នុងខ្លួនរបស់គាត់ហើយក៏បានបាញ់ចូលទៅក្នុងសសរថ្មសសរនៃអណ្ដាភ្លើងពួរផ្កាឈូកសាប់តែបានបាញ់លើទៅលើមេឃនៅពេលនេះមានសសរនៃអណ្ដាភ្លើងឋានសួគ៌ចំនួន21រួចទៅហើយនៅលើទីលាននៃអណ្ដាតភ្លើងកម្លាំងនៃពួរវាអាចត្រូវបានគេពិពណ៌នាថាគឺពិតជាគួរឲ្យភ័យខ្លាចណាស់ទិដ្ឋភាពនេះក៏បានធ្វើឲ្យហ៊ួនធានទីមានការតក់សុតជាខ្លាំងគាត់ក៏អាចមានអារម្មណ៍ថាមិនស្រួលនៅក្នុងចិត្តដែរភ្នែកដ៏ភ្លឺចែងចាំងរបស់សៀវជៀនស្រាប់តែបានងាកទៅមើលហ៊ុនធានទីនៅពេលដែលអណ្ដាភ្លើងផ្កាជូបបន្សុទ្ធអារិយបានបាញ់ទៅលើសសរភ្លើងត្រាដៃរបស់គាត់ក៏បានផ្លាស់ប្ដូរខណៈពេលដែលគាត់បានស្រែកដោយសំឡេងយ៉ាងត្រជាក់ថាអណ្ដាភ្លើងឋានសួគ៌ដែលជាប់ចំណាត់ថ្នាក់ទី2នៅលើចំណាត់ថ្នាក់នៃភ្លើងឋានសួគ៌អណ្ដាភ្លើងលេបត្របាក់សូមចូលមកកាន់ទីកន្លែងភ្លាមរាងកាយរបស់ហ៊ុនធានទីក៏បានញ័រភ្លាមៗខណៈពេលដែលសំឡេងស្រែករបស់សៀវយិនបានបន្លឺឡើងអណ្ដាភ្លើងលេបត្របាក់ដែលគាត់បានលេបត្របាក់អស់ជាយូរមកហើយនោះគឺពិតជាបានបង្ហាញពីដាននៃការស្ដារឡើងវិញអើយអាចង្រៃអើយហ៊ុនធានទីមានការរន្ធត់នៅក្នុងចិត្តបន្តែកគាត់អាចយល់បានថាប្រសិនបើសៀវយិនពិតជាត្រូវបានអនុញ្ញាតឲ្យប្រមូលផ្ដុំអណ្ដាភ្លើងឋានសួគ៌ទាំងអស់នេះការវាយប្រហារដែលសៀវយិនអាចនឹងបញ្ចេញគឺគ្រប់គ្រាន់ដើម្បីកម្ចាត់គាត់បានដូច្នេះហើយគាត់មិនត្រូវអនុញ្ញាតឲ្យអណ្ដាភ្លើងលេបត្របាក់ត្រូវបានសៀវយិនក៏ហៅចេញមកនោះទេគុណិតមួយបានលេចឡើងនៅក្នុងចិត្តរបស់គាត់យ៉ាងឆាប់រហ័សខណៈពេលដែលគាត់បានប្រញាប់ប្រញាល់រារាំងកម្លាំងដែលមានប្រភពចេញមកពីក្នុងខ្លួនរបស់សៀវយិនតើលោកពិតជាគិតថាលោកអាចលេបត្របាក់អណ្ដាភ្លើងលេបត្របាក់បានមែនទេតើលោកសំអាងទៅលើកម្លាំងអ្វីទៅការភ្ញាក់ផ្អើលមួយបានភ្លឺពេញភ្នែករបស់សៀវយិននៅពេលដែលគាត់បានរកឃើញរលកធម្មពលដែលកើតចេញពីក្នុងខ្លួនរបស់ហ៊ុនធានទីភ្លាមភ្លាមនោះគាត់ក៏បានស្រែកយ៉ាងត្រជាក់ហើយស្រាប់តែគាត់បានស្រែកខ្លាំងខ្លាំងថាហាហាអណ្ដាភ្លើងលេបត្របាក់តើលោកត្រូវរងចាំរយៈពេលប៉ុន្មានទៀតទៅមុនពេលដែលលោកនឹងធ្វើវានោះប៊ូមសម្រែករបស់សៀវយានទើបតែបានបន្លឺឡើងនៅពេលដែលរាងកាយរបស់ហ៊ុនធានទីក៏បានញ័រភ្លាមភ្លាមទីបំផុតអណ្ដាភ្លើងពួរខ្មៅក៏បានឆាប់ឆេះចេញពីក្នុងខ្លួនរបស់គាត់ហើយទីបំផុតអណ្ដាភ្លើងពួរខ្មៅក៏បានបាញ់ចូលទៅក្នុងទីលានអណ្ដាភ្លើងឋានសួគ៌យ៉ាងឆាប់រហ័សហើយក៏បានប្រែទៅជារូបរាងមនុស្សហាហួនធានទីដោយសារតែលោកចង់លេបត្របាក់ខ្ញុំទៅហើយនោះអញ្ចឹងខ្ញុំក៏នឹងអស់លោកទម្លាក់ដែរបើទោះបីជាខ្ញុំត្រូវស្លាប់ក៏ដោយ
អណ្ដាភ្លើងលេបត្របាក់ក៏បានបង្ហាញខ្លួនភ្នែករបស់គាត់គឺមានភាពខូខៅនៅពេលដែលគាត់បានសម្លឹងទៅមើលហ៊ុនធានទីរំពេចនោះគាត់សាប់តែបានងាកភ្នែកចេញភ្នែកដល់កាច់សាហាវនោះដែលគាត់កំពុងតែប្រើសម្លឹងសៀវយានក៏បានប្រែខ្លាចទៅជាចំឡេចបន្តែកគាត់អាចដឹងពីសម្ពាធដែលកើតចេញពីក្នុងខ្លួនរបស់សៀវជៀនហាអណ្ដាភ្លើងឌីសៀវជៀនហាឯងគឺពិតជាមានសមត្ថភាពក្នុងការកោះហៅអណ្ដាភ្លើងទាំងអស់នៅក្នុងពិភពលោកនេះមែនថ្ងៃនេះយើងនឹងធ្វើតាមការបញ្ជារបស់ឯងអណ្ដាភ្លើងលេបត្របាក់ក៏បានសើចយ៉ាងខ្លាំងជាមួយនឹងទឹកមុខដ៏អាក្រក់បន្ទាប់មកគាត់ក៏បានចូលទៅក្នុងសសរថ្មចុងក្រោយនៅចំពោះមុខក្រសែភ្នែករបស់ហ៊ុនធានទីប៊ុំបន្ទាប់ពីអណ្ដាភ្លើងលេបត្របាក់បានបាញ់ទៅលើសសរថ្មចុងក្រោយសសរភ្លើងពួរខ្មៅក៏បានបាញ់លើទៅលើមេឃផងដែរសសរភ្លើងចំនួន22ផ្សេងទៀតក៏ត្រូវបានផ្លាស់ប្ដូរយឺតយឺតទីបំផុតពួកវាក៏បានប្រមូលផ្ដុំគ្នានៅកណ្ដាលអាការអាវុធពីបុរាណចម្រុះពួរដ៏អស្ចារ្យមួយក៏បានបង្ហាញខ្លួននៅចំចំណុចដែលអណ្ដាតភ្លើងឋានសួគ៌បានរួមបញ្ចូលគ្នាហាដាវអណ្ដាតភ្លើងឋានសួគ៌ពីបុរាណភ្នែករបស់គូជៀននិងអ្នកដែលនៅសេសសល់ក៏បានត្រឡាំងកាំងភ្លាមភ្លាមបន្ទាប់ពីពួកគេបានឃើញដាវឋានសួគ៌បុរាណដែលមានអណ្ដាតភ្លើងដ៏អស្ចារ្យហើយសម្លេងរបស់ពួកគេក៏បានប្រែក្លាយទៅជាមុតស្រួចដោយសារតែការតក់ស្លុតជូខុនមានទឹកមុខត្រឡាំងកាំងនៅពេលដែលគាត់បានមើលឃើញឈុតឆាកនេះហើយក៏បានរអ៊ូរទាំអុយដាវអណ្ដាតភ្លើងឋានសួគ៌ពីបុរាណនេះគឺពិតជាបានលេចចេញមកតាមរយៈនេះមែននេះគឺជាវត្ថុដ៏អាថ៌កំបាំងដែលមានតែនៅក្នុងសម័យបុរាណតែប៉ុណ្ណោះអ្នកជំនាញពីបុរាណទាំងអស់នោះតែជួចណាស់ដែលបានឃើញវាពីមុនមកភាពតក់ស្លុតក៏បានកើតឡើងនៅក្នុងក្រសែភ្នែករបស់ហ៊ុនធីនទីនៅពេលនេះភ្លាមៗនោះគាត់ក៏បានស្រែកយ៉ាងខ្លាំងដោយសំឡេងមុតស្រួចអ្នកទាំងអស់គ្នាសូមថ្វាយការបូជាតដល់កំបិតជាភ្លាមលើកនេះភាពចលាចលក៏បានផ្ទុះឡើងនៅក្នុងជួរនៃកងទ័ពពីត្រកូលហ៊ួនបន្ទាប់ពីបានឮសម្ដីរបស់គាត់ស្ទើរតែគ្មាននរណាម្នាក់ហ៊ានបោះជំហានទៅមុខនោះទេអើយជន់ក្បត់ទឹកមុខដ៏ខូខៅមួយរំពេចស្រាប់តែបានភ្លឺឡើងនៅក្នុងភ្នែករបស់ហ៊ួនធានទីបន្ទាប់ពីគាត់បានឃើញទិដ្ឋភាពនេះកំបាត់ឈាមបានពុះកាត់ផ្ទៃមេឃហើយវាក៏បានដាក់បន្ទុកដោយផ្ទាល់ទៅលើកងទ័ពនៃត្រកូលហ៊ួនពលលឺពួរឈាមបានភ្លឺឡើងហើយក្បាលរាប់មិនអស់សាប់តែបានហោះចេញត្រាំតែមួយប្រពេចភ្នែកកងទ័ពនៃត្រកូលហ៊ួនគឺសល់តែ70ទៅ 80% តែប៉ុណ្ណោះអ្នកដែលនៅសេះសល់ទាំងអស់ក៏បានបង្ហាញពីទឹកមុខភ័យខ្លាចខណៈពេលដែលពួកគេបានសម្លឹងទៅមើលហ៊ួនធានទីហើយមុខរបស់ពួកគេគឺស្រីស្លាំងទាំងស្រុងកំបិតឈាមហាក់ដូចជាបានរីកធំឡើងជាមួយនឹងភ្នែកពួរឈាមមួយគូបន្ទាប់ពីបានស្រូបយកឈាមស្រស់របស់អ្នកជំនាញជាច្រើនភ្នែកទាំងគូនោះគឺពោពេញទៅដោយភាពត្រជាក់មិនចេះចប់និងមានកម្លាំងដ៏អាក្រក់នៅពេលដែលភ្នែកទាំងគូនោះសម្លឹងទៅមើលពិភពលោកនេះទឹកមុខរបស់សៀវយិនគឺត្រជាក់ខ្លាំងនៅពេលដែលគាត់បានមើលឃើញសកម្មភាពរបស់ហ៊ុនធានទីសម្លេងរបស់គាត់គឺមានការមើលងាយមួយចំនួនហើយមនុស្សបែបនេះគឺពិតជាមិនគួរឲ្យរាប់អាននោះទេអុយលោកថែមទាំងសុកចិត្តសម្រាប់សមាជិកនៅក្នុងត្រកូលខ្លួនឯងទៀតផងពាក្យថាសត្វនេះគឺពិតជាស័ក្តិសមបំផុតសម្រាប់ហៅលោកហ៊ុនធានទីបានសើចចំអកងើយមុខឡើងទៅលើមេឃហាអ្នកឈ្នះគឺជាស្ដេចអ្វីផ្សេងទៀតគឺមិនសំខាន់នោះទេប្រសិនបើខ្ញុំទទួលបានជ័យជំនឿនៅថ្ងៃនេះអ្វីៗគ្រប់យ៉ាងនឹងធ្លាក់មកក្នុងកណ្ដាប់ដៃរបស់ខ្ញុំនាពេលអនាគតជាមិនខានគាត់ហាក់ដូចជាឈួតបន្តែកភ្លាមៗនោះឈាមស្រាប់តែបានហៀរចេញមកក្រៅគាត់បានចាប់ទៅលើកំបិតឈាមហើយគែមនៃកំបិតដ៏មុតស្រួចក៏បានកាត់ឲ្យផ្ទាល់ទៅលើដៃរបស់គាត់ឈាមបានហូរចេញមកយ៉ាងខ្លាំងហើយក្រោយមកពួកវាក៏ត្រូវបានលេបត្របាក់ដោយកំបិតឈាមយ៉ាងឆាប់រហ័សស្លាប់ទៅ
សក់ពូឈាមរបស់ហ៊ុនធានទីបានខ្ចាត់ចាយហើយទឹកមុខរបស់គាត់គឺកាចសាហាវនិងគួរភ័យខ្លាចជើងរបស់គាត់ក៏បានដើរកាត់លំហអាកាសហើយកំបាត់ឈាមនៅក្នុងដៃរបស់គាត់ក៏បានរីកធំឡើងភ្លាមៗបន្ទាប់មករាងកាយរបស់គាត់ក៏បានបង្ហាញខ្លួនដោយផ្ទាល់នៅលើទីលាននៃអណ្ដាតភ្លើងឋានសួគ៌កំបាត់ឈាមបានប្រែខ្លាចទៅជាឈាមនៅពេលដែលវាបានជ្រាបចូលតាមលំហអាកាសហើយវាក៏បានបាញ់សម្ដៅទៅរោគសៀវជៀននៅចំពោះមុខភ្នែករាប់មិនអស់ទឹកមុខរបស់សៀវជៀនកាន់តែធ្ងន់ធ្ងរឡើងនៅពេលដែលគាត់បានសម្លឹងទៅមើលកំបាត់ឈាមដែលផ្ទុកនៅគ្រោះថ្នាក់គ្មានទីបញ្ចប់គាត់ក៏បានស្រូបខ្យល់ដង្ហើមចូលយ៉ាងជ្រៅនៃកម្លាំងភ្លេចបន្ទោគាត់ក៏បានក្តាប់ដៃរបស់គាត់ហើយអាវុធពីបុរាណដែលបានបង្កើតឡើងដោយអណ្ដាតភ្លើងឋានសួគ៌22ប្រភេទក៏បានធ្លាក់ចូលមកក្នុងកណ្ដាប់ដៃរបស់គាត់គាត់បានបោះជំហរទៅមុខហើយអាវុធពីបុរាណដែលមានអណ្ដាតភ្លើងដ៏អស្ចារ្យក៏បានហោះកាត់តាមលំហអាកាសវាក៏ត្រូវបានអមទៅដោយកម្លាំងដ៏គួរឲ្យភ័យខ្លាចដែលគ្មានទីបញ្ចប់ខណៈពេលដែលវាបានវាទៅលើពលលឺពួរឈាមយ៉ាងសាហាវព្យុះដ៏គួរឲ្យភ័យខ្លាចក៏បានបក់បោកទៅលើមេឃហើយរបាំងការពាររបស់សម្ពន្ធវិមានមេឃក៏ត្រូវបានកាត់ស្ទើរតែភ្លាមអ្នករស់គ្នាដែលនៅខាងក្នុងនោះក៏ត្រូវបានបញ្ជូនឲ្យហោះហើរថយក្រោយក្នុងចម្ងាយ 10,000 ហ្វីតសំបីតែឯផ្កាយក៏បានផ្ទុះទៅជាធូលីដីនៅទីតាំងនៃអាណាចក្រដារ៉ាខ្យល់ដ៏គួរឲ្យភ័យខ្លាចក៏បានបង្ខំឲ្យទីលានអណ្ដាតភ្លើងឋានសួគ៌ដែលបានអណ្ដែតនៅលើមេឃនោះបាក់ខ្ទាតទៅដីទីបំផុតវាបានវាយកំទេចនិងបានបង្កើតទៅជារណ្ដៅដ៏ជ្រៅដែលមានទំហំ 50,000 គីឡូម៉ែត្រនៅលើដីអ្នកដែលនៅលើអាកាសដែលនៅតែមានសមត្ថភាពក្នុងការហោះហើរបានក៏បានលេចឡើងយ៉ាងលឿននៅលើមេឃជុំវិញរណ្ដៅដ៏ជ្រៅនេះភ្នែករបស់ពួកគេក៏បានប្រញាប់ប្រញាល់សម្លឹងទៅមើលរណ្ដៅដ៏ជ្រៅមនុស្សគ្រប់គ្នាបានដឹងថាអ្នកដែលឈ្នះនឹងត្រូវសម្រេចតាមរយៈនៃការប្រយុទ្ធរវាងអ្នកទាំងពីរនេះភ្នែករបស់មនុស្សរាប់មិនអស់បានប្រមូលផ្ដុំគ្នាទៅលើទីលានអណ្ដាតភ្លើងឋានសួគ៌រូបរាងឈាមដ៏វេទនាចំនួន2កំពុងតែព្យាយាមក្រោកឈរឡើងរាងកាយរបស់ឌូឌីទាំងពីរក៏ត្រូវបានខ្ទេចខ្ទាំនៅក្នុងកំឡុងពេលនៃការប៉ះទង្គិចគ្នាដ៏ធំមុននេះហ៊ុនធានទីខំប្រឹងក្រោកឈរឡើងបន្ទាប់មកគាត់ក៏បានស្ទុះឡើងទៅលើអាកាសរលកនៃអារម្មណ៍នៃហត់ក៏បានសាយភាយចេញពីក្នុងខ្លួនរបស់គាត់ហើយភ្នែករបស់គាត់ក៏បានសម្លឹងទៅមើលសៀវយានដែលនៅខាងក្រោមដោយការមិនពេញចិត្តហើយបានសើចហាសៀវយានបើទោះបីជាឯងអាចកម្ចាត់ខ្ញុំនៅថ្ងៃនេះបានក៏ដោយក៏ឯងគឺនៅតែមិនអាចសម្លាប់ខ្ញុំបានដែរនៅពេលដែលខ្ញុំជាសះស្បើយឡើងវិញនៅពេលខាងមុខខ្ញុំប្រកាសជានឹងឲ្យឯងលះបង់នៅតម្លៃដ៏ធំធេងសៀវយិនបានកក់ខ្លាំងខ្លាំងពីរបីដងហើយមុខរបស់គាត់គឺស្លេកស្លាំងនៅពេលនេះឈាមបានហៀរចេញពីមាត់របស់គាត់យ៉ាងខ្លាំងហើយការប្រយុទ្ធគ្នាយ៉ាងខ្លាំងនេះគឺពិតជាសាហាវពេកហើយទោះជាយ៉ាងណាក៏ដោយគាត់មិនត្រូវបណ្តោយឲ្យគ្រោះថ្នាក់ដ៏មានសក្តានុពលនេះកើតចេញបានឡើយបើទោះបីជាមានបញ្ហាអ្វីក៏ដោយបើមិនដូច្នោះទេក្រុមហ៊ុនត្រៃនេះនឹងបន្តកើតមានទៅដល់ទ្វីបកម្លាំងធាតជាមិនខានសៀវយានបានជួតដានឈាមចេញពីជ្រុងមាត់របស់គាត់ហើយស្នាមញញឹមដ៏ចម្លែកក៏បានលេចឡើងនៅលើមុខរបស់គាត់ហាតើហេតុអ្វីបានជាខ្ញុំត្រូវអនុញ្ញាតឲ្យលោកចាក់ចេញបាននោះទីលានអណ្ដាតភ្លើងឋានសួគ៌សាប់តែបានហោះឡើងទៅលើអាកាសបន្តិចម្ដងបន្តិចម្ដងហើយរំពេចនោះរាងកាយរបស់សៀវជៀនក៏បានបញ្ចេញនៅពន្លឺភ្លើងដ៏អស្ចារ្យទីលានអណ្ដាតភ្លើងឋានសួគ៌ភ្លាមភ្លាមនោះក៏បានញួរនៅពេលដែលអណ្ដាតភ្លើងដ៏អស្ចារ្យបានលេចចេញមកសសថ្មដែលមានពន្លឺចម្រុះពួរមួយទៀតសាប់តែបានលេចឡើងនៅកណ្ដាលនៃទីលាននេះស្នាមញញឹមបានលេចឡើងនៅលើមុខស្លេកស្លាំងរបស់សៀវជៀននៅពេលដែលគាត់បានសម្លឹងទៅមើលសសថ្មរាងកាយរបស់គាត់បានញួរហើយវាគឺពិតជាបានចាប់ដើមឆាបឆេះនៅពេលនេះហាហាតើឯងកំពុងតែបញ្ឆេះរាងកាយឌូឌីរបស់ឯងមែនទេសៀវយានឯងកំពុងតែធ្វើអត្តឃាតខ្លួនឯងហើយ
ទឹកមុខរបស់ហ៊ុនធៀនទីស្លេកស្លាំងភ្លាមៗបន្ទាប់ពីគាត់បានឃើញទង្វើរបស់សៀវជៀនប្រសិនបើសៀវជៀនគឺគ្រាន់តែបញ្ឆេះរាងកាយឌូឌីរបស់ខ្លួនឯងយ៉ាងហោចណាស់គាត់គឺត្រូវការពេល200-300ឆ្នាំឬក៏យូរជាងនេះដើម្បីកែលម្អនិងបង្កើតវាឡើងវិញជាងនេះទៅទៀតវាក៏អាចទៅរួចដែរថាគាត់នឹងបរាជ័យក្នុងការកែលម្អវាបានដោយជោគជ័យហើយតម្លៃនេះគឺពិតជាធំធេងណាស់សៀវយិនគ្រាន់តែញញឹមយ៉ាងស្ងប់ស្ងាត់នៅចំពោះមុខការស្រែកដ៏តឹងរ៉ឹងរបស់ហ៊ុនធៀនទីអណ្ដាតភ្លើងដែលនៅលើខ្លួនរបស់គាត់ក៏បានឆាបឆេះកាន់តែខ្លាំងឡើងហាប្រធានសម្ពួនហាអណ្ដាតភ្លើងឌីដ៏សុចរិតមនុស្សរាប់មិនអស់នៅកន្លែងទាំងមូលហាក់ដូចជាបានដឹងពីទង្វើរបស់សៀវយិនដែលប្រថុយជីវិតរបស់គាត់ភ្លាមភ្លាមនោះមហាសមុទ្រខ្មៅដ៏ធំមួយស្រាប់តែបានចាប់ដើមលុតជង្គង់ចុះនៅលើដីរាងកាយរបស់ខ្ញុំនឹងប្រែក្លាយទៅជាអណ្ដាតភ្លើងឋានសួគ៌មួយដើម្បីឃុំឃាំងលោកជារៀងរហូតហ៊ុនធានទីសូមឲ្យមហន្តរាយនៃទ្វីបនេះរលត់ទៅចោះរាងកាយរបស់សៀវយិនក៏បានប្រែក្លាយទៅជាបណ្ដុំនៃអណ្ដាតភ្លើងដ៏អស្ចារ្យអណ្ដាតភ្លើងឋានសួគ៌ផ្សេងទៀតដែលនៅលើទីលានអណ្ដាតភ្លើងឋានសួគ៌ក៏បានប្រែទៅជាស្រអាប់បន្តិចនៅចំពោះមុខបណ្ដុំនៃអណ្ដាតភ្លើងនេះពួកវាបានបញ្ចេញសម្លេងបន្លឺឡើងហាក់ដូចជាពួកវាគឺជាអ្នកដែលស្ថិតនៅក្របបង្គាប់ដែលបានជួបជាមួយនឹងព្រះចៅអធិរាជរបស់ពួកវាអញ្ចឹងអណ្ដាតភ្លើងបានឆាបឆេះយ៉ាងសន្ធោសន្ធៅចូលទៅក្នុងសសរថ្មចុងក្រោយបន្ទាប់ពីវាត្រូវបានបង្កើតឡើងភ្លាមភ្លាមនោះសសរភ្លើងចំនួន23ដើមក៏បានប្រមូលផ្ដុំគ្នាវាក៏បានបង្កើតឡើងដោយផ្ទាល់នៅការបង្កើតក្បួនដ៏អាថ៌កំបាំងមិនធម្មតាមួយនៅលើទីលានអណ្ដាតភ្លើងឋានសួគ៌ទឹកមុខរបស់ហ៊ុនធេនទីក៏បានប្រែទៅជាអាប់អួរខណៈពេលដែលគាត់បានសម្លឹងទៅមើលអណ្ដាតភ្លើងនេះគាត់អាចដឹងពីចំហាយនៃសេចក្តីស្លាប់ចេញពីវាហើយរាងកាយរបស់គាត់ក៏បានប្រញាប់ប្រញាល់ដកខ្លួនចេញយ៉ាងលឿនទោះជាយ៉ាងណាក៏ដោយទីលានអណ្ដាតភ្លើងឋានសួគ៌ដ៏ធំក៏បានទម្លុះកាត់លំហអាកាសហើយក៏បានបង្ហាញខ្លួននៅខាងក្រោមហ៊ុនធេនទីខណៈពេលដែលរាងកាយរបស់គាត់កំពុងតែដកខ្លួនចេញការបង្កើតក្បួននេះក៏បានវាលោកទៅកាន់កន្លែងនោះហើយក៏បានស្រូបជញ្ជក់ហ៊ុនធេនទីចូលទៅខាងក្នុងនោះអើយសៀវជៀនការរៀបចំរាប់ពាន់ឆ្នាំរបស់ត្រកូលហ៊ុនរបស់យើងគឺពិតជាត្រូវបានបំផ្លាញនៅក្នុងដៃរបស់ឯងមែនសៀវជៀនយើងមិនព្រមទទួលយករឿងនេះទេយើងមិនចង់ទទួលយករឿងនេះទេការបង្កើតក្បួនក៏បានប្រែក្លាយទៅជាខ្សែភ្លើងផ្សេងផ្សេងគ្នានៅចំពោះមុខភ្នែករួមមិនអពួកវាក៏បានពាត់ជុំវិញរាងកាយរបស់ហ៊ុនធេនទីហើយហ៊ុនធេនទីក៏បានរលាយបាត់ភ្លាមភ្លាមបន្ទាប់ពីត្រូវបានផ្សារភ្ជាប់ដោយខ្សែភ្លើងទាំងនេះទីបំផុតគាត់ក៏បានប្រែក្លាយទៅជាបណ្ដុំនៃពន្លឺខាងវិញ្ញាណនៅពេលនេះសំឡេងក្រហឹមរបស់ហ៊ុនធេនទីក៏បានលាន់ឮពាសពេញពិភពលោកខ្សែភ្លើងបានប្រែក្លាយទៅជាសុទ្ធដ៏ធំមួយខណៈពេលដែលបណ្ដុំនៃពន្លឺបានលេចចេញមកទីបំផុតវាក៏បានចុះមកយឺតៗនៅពីលើទីលានអណ្ដាតភ្លើងឋានសួគ៌ហើយក៏បានលេចចូលជ្រៅបន្តិចម្ដងបន្តិចម្ដងនិមិត្តសញ្ញាអណ្ដាតភ្លើងដ៏អាថ៌កំបាំងជាច្រើនក៏បានរួមជុំវិញទីលានទាំងមូលដូចជាត្រាមនុស្សរាប់មិនអស់នៅលើដីក៏បានក្រឡេកទៅមើលសុទ្ធដែលកំពុងតែឆាបឆេះនៅក្នុងទីលានអណ្ដាតភ្លើងឋានសួគ៌រាងកាយរបស់ពួកគេបានញ័រដោយចេតនាហើយទីបំផុតពួកគេក៏បានធូរស្រាលពីក្តីវិនាសនៃពិភពលោកជាងកន្លះឆ្នាំនេះដោយអារម្មណ៍ធូរស្រាលចាកន្លែងនឹងការពិតគេត្រូវហៅថាជាអាដង្កូវនាងអាសុទ្ធដង្កូវនាងដែលវារុំសូត្រជុំវិញណាប៉ុន្តែអេដមីនពិបាកហៅពេកអេដមីនក៏ហៅថាសុទ្ធបដ ாய் ទៅដើម្បីស្រួលយល់ជាងហាតើពួកយើងជោគជ័យហើយឬនៅគូយាននឹងអ្នកដែលនៅសេះសល់ក៏មានទឹកមុខស្រឡាំងកាំងនៅពេលដែលពួកគេបានសម្លឹងទៅមើលទីលានអណ្ដាតភ្លើងឋានសួគ៌ដែលបានអណ្ដែតនៅលើមេឃហើយក៏បានលើសំលេងហូកក្រឹកដំបងទំនាបកណ្ដាលតើទីបំផុតពួកគេបានបញ្ចប់ក្រុមហន្តរាយនេះហើយមែនទេហាយើងពួកយើងជោគជ័យហើយ
មួយសន្ទុះក្រោយមកអារម្មណ៍ស្រឡាំងកាំងនៅលើមុខរបស់ពួកគេបន្តិចម្ដងបន្តិចម្ដងក៏បានប្រែទៅជារីករាយគូយាននិងអ្នកដែលនៅសេសសល់ក៏បានក្រឡេកមើលមុខគ្នាទៅវិញទៅមកអារម្មណ៍របស់ពួកគេក៏បានកើតឡើងទីបំផុតពួកគេក៏បានសើចដោយចេតនាលើកនេះសម្ដីរបស់ពួកគេគឺគ្មានការភ័យខ្លាចទាំងស្រុងហាសៀវជៀនស៊ុនអឺនិងឆៃលិនដែលនៅខាងមុខក៏មានការភ័យផ្អើលនៅពេលដែលពួកនាងបានសម្លឹងទៅមើលចំណាត់ថ្នាក់នៃអណ្ដាតភ្លើងឋានសួគ៌មួយសន្ទុះក្រោយមកពួកនាងក៏បានប្រញាប់ប្រញាល់ទៅកាន់ទីលានអណ្ដាតភ្លើងឋានសួគ៌ដែលដូចជាមនុស្សឆ្កួតពួកនាងទាំងពីរក៏បានឃើញសសរអ្នកអណ្ដាតភ្លើងឋានសួគ៌ជាច្រើននៅពេលដែលពួកនាងបានទៅដល់ទីលានភ្នែករបស់ពួកនាងក៏បានផ្ដោតទៅលើអណ្ដាតភ្លើងឋានសួគ៌ដ៏អស្ចារ្យមួយនៅចំកណ្ដាលភ្លាមភ្លាមទោះជាយ៉ាងណាក៏ដោយគ្មាននៅណាម្នាក់ឈរនៅទីនោះដោយការរំពឹងទុករបស់ពួកនាងដែរស្ត្រីទាំងពីរនាក់នេះទំនងជាមានការតក់សុតជាខ្លាំងនៅពេលនេះមុខដ៏ស្រស់ស្អាតរបស់ពួកនាងក៏មានពួរសគណៈពេលដែលទឹកភ្នែកក៏បានស្រក់ចុះមកដោយមិនដឹងខ្លួនសំឡេងក្អកខ្សោយខ្សោយក៏បានបន្លឺឡើងភ្លាមភ្លាមគណៈពេលដែលស្ត្រីទាំងពីរនាក់នេះមានការធ្លាក់ទឹកចិត្តនិងអស់សង្ឃឹមភ្លើងបានឆាបឆេះនៅលើសសរភ្លើងដែលបានរលត់ទៅហើយក៏មានរូបរាងស្រពេចស្រពិលមួយបានលេចឡើងនៅពីមុខពួកនាងទាំងពីរនាក់សៀវយិនស្លេកស្លាំងនៅពេលដែលគាត់បានសម្លឹងទៅមើលស្ត្រីទាំងពីរនាក់ហើយក៏បាននិយាយទាំងទន់ខ្សោយថាបងគឺនៅរស់នៅឡើយទេវាគ្រាន់តែថាបងគឺបានបំផ្លាញរូបរាងកាយរបស់បងបាត់ទៅហើយអ្វីដែលបងត្រូវធ្វើគឺត្រូវតែបង្កើតមួយផ្សេងទៀតនៅពេលអនាគតរូបរាងរបស់ស្រីស្អាតទាំងពីរនាក់នេះក៏បានចំអកដាក់គាត់បន្ទាប់ពីការសើចរបស់សៀវជិនបានមិនលើឡើងហើយពួកនាងក៏បានប្រញាប់រត់ទៅអោបគាត់យ៉ាងខ្លាំងហើយគ្មានអ្នកណាដឹងថាអ្នកណានឹងរអ៊ូរទាំចំពេលដែលយំនោះទេលើក្រោយកុំធ្វើជាវីរៈបារោះម្ដងទៀតអីសៀវជិនបានដកដង្ហើមធំនៅក្នុងចិត្តហើយគាត់ក៏បានញញឹមភ្លាមភ្លាមនិងបានងក់ក្បាលហើយនិយាយថានេះគឺជាលើកចុងក្រោយហើយប្រសិនបើបងមិនធ្វើដូច្នោះទេទ្វីបកំពុងធៀបទាំងមូលនឹងត្រូវបានបំផ្លាញហើយសៀវយិនបានដកដង្ហើមធំនៅក្នុងចិត្តហើយគាត់បានញញឹមភ្លាមភ្លាមនិងបានងក់ក្បាលហើយនិយាយថានេះគឺជាលើកចុងក្រោយហើយប្រសិនបើបងមិនធ្វើដូច្នោះទេទ្វីបកំពុងធៀបទាំងមូលនឹងត្រូវបានបំផ្លាញហើយភ្នែករបស់សៀវយិនបានសម្លឹងទៅមើលចំណុចកណ្ដាលនៃទីលានអណ្ដាតភ្លើងឋានសួគ៌ខណៈពេលដែលគាត់បាននិយាយពាក្យទាំងនេះព្រលឹងឌូឌីគឺត្រូវបានផ្សារភ្ជាប់នៅខាងក្រោមវាគាត់នឹងត្រូវបានកែលម្អបន្តិចម្ដងបន្តិចម្ដងដោយអណ្ដាតភ្លើងឋានសួគ៌នៅក្នុងភាពងងឹតការប្រកួតដ៏ធំនេះអាចជួបនឹងគ្រូអកុសលក៏ប៉ុន្តែសំណាងល្អដែលគាត់បានយកឈ្នះសៀវយិនបានញញឹមនៅពេលដែលគាត់បានសម្លឹងទៅមើលដំបន់ទំនាបកណ្ដាលដែលត្រូវបានបំផ្លាញរហូតដល់មានប្រហោងមានអារម្មណ៍ធូរស្រាលដែលសៀវយិនមិនធ្លាប់មានកាលពីមុនមកដែលបានសាយភាយចេញពីភ្នែកដ៏ជ្រៅនៅក្នុងព្រលឹងរបស់គាត់ហើយទីបំផុតខ្ញុំគឺអាចសម្រាកបានហើយសៀវយិនក៏បានអបស្ត្រីទាំងពីរនាក់នៅលើទីលានអណ្ដាតភ្លើងឋានសួគ៌ហើយក៏បានបិទភ្នែករបស់គាត់យឺតៗសៀវយិនបានប្រឹងប្រែងធ្វើការអស់ជាច្រើនឆ្នាំដោយសារតែហេតុផលផ្សេងៗវិហាក់ដូចជាលទ្ធផលដែលគាត់ទទួលបានគឺពិតជាមិនអាក្រក់នោះទេអណ្ដាតភ្លើងឌីសៀវយិនសៀវយិនក៏បានងក់ក្បាលរបស់គាត់ដោយសាមញញឹមខណៈពេលដែលគាត់បាននិយាយទៅកាន់ខ្លួនឯងថាបបិយបារោះសៀវសុនសៀវយិនគឺបានជួយបបិយបារោះសម្រេចនៅអ្វីដែលបបិយបារោះមិនអាចសម្រេចបានហើយ
โอเคអ្នកទាំងអស់គ្នាសាច់រឿងរបស់យើងអេដមីនសូមបញ្ចប់ត្រឹមដល់សិនហើយហើយភាគចុងក្រោយនេះរៀងញ៉ែញ៉ាយតិចអ្នកទាំងអស់គ្នាដោយសារតែក្នុង website វាសេរៀងខុសច្រើនទេអេដមីនក៏រូ website ផ្សេងផ្សេងដើម្បីបំពេញចន្លោះខាតណាប៉ុន្តែរៀងវល់តិចដែរអ្នកទាំងអស់គ្នាយើងធ្វើបដើកាត់អាវីដេអូនេះវារៀងស៊ីគ្នាខ្លះប៉ុន្តែវានៅតែមិនស៊ីគ្នាណែអ្នកទាំងអស់គ្នាដោយសារតែវីដេអូនេះគឺគេធ្វើថែមថយណាគេបន្ថែមចំណុចខ្វះខាតមួយចំនួនហើយជាក់ស្ដែងគឺនៅក្នុងនេះគឺមានតាំងពីហៃប៊ូដងមានតាំងពីស្អីណានមកពីណាពីណីទេតួអង្គច្រើនណាស់អ្នកទាំងអស់គ្នាគឺគេបន្ថែមច្រើនដោយសារតែវាមិនមែនជានេះលក្ខណៈខមិកណាអញ្ចឹងវារឿងកំ្លែងអញ្ចឹងគេដាក់ថែមណាហើយសើមានហៃប៊ូដងមានអីណាហៃប៊ូដងឯណាមកប្រយុទ្ធជាមួយហ៊ុនធានទីណាគុំខុសគ្នាតែឆ្ងាយប៉ុន្តែគេធ្វើយើងកំ្លែងទៅបាទហើយហើយប៊ូដងក៏តនងដែរអាចរិទ្ធកោបាទចេញមកសនៈតកអីណានៃសំណំសនួនដែរបាទអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានរហូតដល់ចប់ជូនពរសំណាងល្អសុខភាពល្អបាយបាយ